សួស្តីអ្នកទាំងអស់គ្នាបាទសួស្តីបងប្អូនបាទយើងបន្តមេរៀនទី1របស់យើងតមកទៀតបាទ Unit 1 Names បាទសម្រាប់វីដេអូភាគនេះគឺយើងផ្ដោតទៅលើសំឡេងរបស់កិរិយាសព្ទនិងនាមមួយចំនួននៅពេលដែលយើងបន្ថែម s និង es ទៅគឺវាមានការប្រែប្រួលសំឡេងបាទឥឡូវយើងចាប់ផ្ដើមបាទ Most verbs and nouns change their sounds when they are added s or es កិរិយាសព្ទភាគច្រើនហើយនឹងនាមជាច្រើនបាទផ្លាស់ប្ដូរសំឡេងរបស់ពួកវានៅពេលដែលយើងបន្ថែម s ឬក៏ es ចូលទៅបាទអញ្ចឹងកាលណាយើងយក base form បាទកិរិយាសព្ទទម្រង់ដើមឬក៏នាមយកមកដាក់ s ឬក៏ដាក់ es ទៅសំឡេង3នឹងកើតឡើងអាចជាសំឡេង is សំឡេង s ឬក៏សំឡេង z អញ្ចឹងវាមានសំឡេង3នេះនឹងកើតឡើងអញ្ចឹងពេលណាដែលយើងនឹង pronounce ថា is ពេលណាយើង pronounceហើយពេលណាយើង pronounce ថា s បាទអញ្ចឹងពេលណាទៅបាទអញ្ចឹងគេមានលក្ខខណ្ឌរបស់គេអញ្ចឹងលក្ខខណ្ឌទី1 if the verb or noun ends in a voiceless consonant sound គេថាប្រសិនបើកិរិយាសព្ទឬក៏នាមនោះបញ្ចប់ដោយសំឡេងព្យញ្ជនៈដែលមិនមានរំញ័រនៅគល់កគឺដូចជាបាទប្រសិនបើមាន5សំឡេងនេះបាទឬក៏បើសិនណាមាន5សំឡេងនេះគឺ we pronounce s ឬក៏ es ហ្នឹងគឺថាបាទយើង pronounce បែបហ្នឹងគឺបាទឥឡូវយើងមានជាឧទាហរណ៍បាទ examples ឧទាហរណ៍ពីថា walk ដល់ពេលយើងថែម s ចូលមក walks work ដល់ពេលយើងថែម s ចូលមក works okay stop ដល់ពេលយើងថែម s ចូលមក stops laugh laughs month ដល់ពេលយើងថែម s ចូលមក months okay mouth ដល់ពេលយើងថែម s ចូលមក mouths okay cat ដល់ពេលយើងដាក់ចូលបែបនេះ cats okay សម្រាប់លក្ខខណ្ឌទី2គេថា if the verb or noun ends in a voice consonant sound បាទគេថាប្រសិនបើកិរិយាសព្ទឬក៏នាមបញ្ចប់ដោយសំឡេងដែលមានរំញ័រនៅគល់កដូចជា b d g l or a vowel sound we pronounce the s or es ending z បាទអញ្ចឹងគឺយើងនឹងអានសំឡេង s ឬក៏ es ហ្នឹងទៅជាសំឡេង z បាទគឺ s បាទឥឡូវយើងមានជាឧទាហរណ៍បាទ examples ឧទាហរណ៍ rob ដល់ពេលយើងដាក់ s មក robs okay plug យើងដាក់ s មក plugs okay lives ដោយសារវាមាន e យើងថែមតែ s ហើយអត់អានថា lives អីក៏អត់ទេគឺ lives okay comes okay bathes okay digs okay swims calls climbs earns owes shows studies បាទសម្រាប់លក្ខខណ្ឌទី3នេះវិញគេថា if the verb ends in the consonant sound s z ch or sh we pronounce the s or es ending is គេថាប្រសិនបើ verb ឬក៏នាមនោះបញ្ចប់ដោយសំឡេង s ឬក៏ z ឬក៏ ch ឬក៏ ch ឬក៏ j ឬក៏ sh បាទអញ្ចឹងគឺ is
ជាឧទាហរណ៍យើងមានដូចជាពាក្យថា bus ដល់ពេលយើងថែម es ចូលមកយើងអានថា buses buses rose ដល់ពេលយើងថែម s មក roses roses language language ដល់ពេលយើងថែម s ចូលមកយើងអានថា languages languages watch watch យើងថែម es ចូលមកយើងអានថា watches watches wash washes miss misses catch catches catches ហើយយើងក៏អាចនឹងឆ្ងល់ថាហើយចូលពេលណាដែលខ្ញុំត្រូវថែម s ហើយពេលណាដែលខ្ញុំត្រូវថែម es ទៅបាទសម្រាប់របៀបនៃការថែម s និង es យើងនឹងធ្វើការរៀនលម្អិតពេលយើងទៅរៀនដល់ present simple បាទសម្រាប់វីដេអូភាគហ្នឹងគឺមានប៉ុណ្ណឹងបាទ